សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសទាំងអស់ឥឡូវនេះមករៀនធម៌បន្តទៀតគឺពេលរៀនទី5រៀនអំពីពុទ្ធបាទនមការគាថាគឺថ្វាយបង្គំស្នាមព្រះពុទ្ធបាទឬក៏ថ្វាយបង្គំព្រះបាទស្នាមព្រះបាទរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងសូមញាតិញោមទាំងអស់តាំងចិត្តដើម្បីសិក្សាដូចតទៅវន្តាមិពុទ្ធំភវបារតនំតិលោកកេតំតិភវេកនីថំយោលោកសេថោសកលំកិលេសំឆេតវានៈពោធិសេជាណាំងអនន្តំប្រែថាព្រះសម្មាសម្ពុទ្ធឯណាព្រះអង្គប្រសើរក្នុងលោកទ្រង់កាត់បង់នៅកិលេសទាំងអស់បានហើយញាំងជន់ជាអនន្តឲ្យត្រាស់ដឹងហើយខ្ញុំសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធនោះព្រះអង្គឆ្លងផុតអំពីច្រាំងនៃភពហើយព្រះអង្គជាទង់ជ័យនៃត្រៃលោកមានតែព្រះអង្គមួយជាទីពឹងនៃសពសัตว์ក្នុងត្រៃភពយ៉ាងនមតិយៈនតិយាបលិណេចតៃរេយ៉ាងសច្ចពន្ធកិរិកេសុមនីចលកេយ៉ាងតដ្ឋៈយោនកពរេមុនិណោចបាទាំងតាំងបាទលញ្ចនមហង្គសិរសាអ្នកមាមិស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធត្រង់ប្រដស្ថានទុកលើភ្នោខ្សាច់ទៀបឆ្នេរនៃស្ទឹងឈ្មោះនមតាស្ទឹងឈ្មោះនមតាស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធត្រង់ប្រដស្ថានទុកលើភ្នំសច្ចពន្ធអានភ្នំសច្ចពន្ធនឹងលើភ្នំសុមនកោតលើភ្នំសុមនកោតស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធត្រង់ប្រដស្ថានទុកក្នុងយោនកបុរីណាយោនកបុរីខ្ញុំសូមក្រាបថ្វាយបង្គំដោយត្បូងចំពោះទៅព្រះបាទនិងស្នាមព្រះបាទទាំងនោះនៃព្រះសក្យមុនីសុវណ្ណមាលិកេសុវណ្ណបពពតេសុមនកោដេយោនកពរេនមតិយៈនតិយាប
បញ្ចបាទវរੰឋានੰអហੰវន្ទាមិទូរតោខ្ញុំសូមនមស្ការអំពីចម្ងាយនៅស្ថានដែលមានព្រះបាទដ៏ប្រសើរ5កន្លែងគឺស្ថានលើភ្នំសុវណ្ណមាលិក1លើភ្នំសុវណ្ណបរពត1លើភ្នំសុមនៈកោត1ក្នុងយោនកបុរី1ក្បែរស្ទឹងនមទា1អញ្ចឹងយើងមកសូត្រតាមរបៀបធម្មតាវិញទាំងបាលីហើយទាំងសេចក្តីប្រែវន្ទាមិពុទ្ធំភវបារតេនំតេលោកកេតំតេភវេកនិយថំយោលោកេសថោសកលំកិលេសំឆេឆេតវានិពុទ្ធេសច្ចនំអនន្តំព្រះសម្មាសម្ពុទ្ធឯណាព្រះអង្គប្រសើរក្នុងលោកត្រង់កាត់បងនៅកិលេសទាំងអស់បានហើយញ៉ាំងជន់ជាអនន្តឲ្យត្រាស់ដឹងហើយខ្ញុំសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធនោះព្រះអង្គឆ្លងផុតអំពីច្រាំងនៃភពហើយព្រះអង្គជាទង់ជ័យនៃត្រៃលោកមានតែព្រះអង្គមួយជាទីពឹងនៃសពសัตว์ក្នុងត្រៃភពយ៉ាងណមមតិយនតិយាបុលិណេចតៃរេយ៉ាងសច្ចពន្ធគិរិកេសមេនីចលកេយ៉ាងតាថយោនកពរេមុនិណោចបាទាំងតាំងបាទលัญចនមហង្គសេរសាអ្នកមានមីស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដស្ថានទុកលើភ្នោខ្សាច់ទៀបឆ្នេរនៃស្ទឹងឈ្មោះនមមតិស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដស្ថានទុកលើភ្នំសច្ចពន្ធនិងលើភ្នំសមណកោស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដស្ថានទុកក្នុងយោនកបុរីខ្ញុំសូមក្រាបថ្វាយបង្គំដោយត្បូងចំពោះទៅព្រះបាទនិងស្នាមព្រះបាទទាំងនោះនៃព្រះសាក្យមុនីសវណ្ណមាលិកេសវណ្ណបពតេសមណកោដេយោនកបុរេនមមតិយនតិយាបញ្ចបាទវរੰឋានំអហង្គវន្ទាមិទូរតោខ្ញុំសូមនមស្ការអំពីចម្ងាយនៅស្ថានដែលមានព្រះបាទដ៏ប្រសើរ5កន្លែងគឺស្ថានលើភ្នំសុវណ្ណមាលិក1លើភ្នំសុវណ្ណបរពត1លើភ្នំសមណកោត1ក្នុងយោនកបុរី1ក្បែរស្ទឹងនមទា1ពោលអញ្ចឹងធរនមស្ការស្នាមព្រះបាទរបស់ព្រះសម្មាសម្ពុទ្ធទាំងបាលីទាំងប្រែក៏ជ
ចប់តែប៉ុណ្ណេះសូមញាតិញោមទាំងអស់បានជួបប្រទះនៅសេចក្តីសុខសេចក្តីចម្រើនសព្វកាលហើយជួបប្រទះនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈគ្រប់ទិន្ទវិរត្រីកំបីឃ្លៀងឃ្លាតឡាយសូមអនុមោទនា